ហើយជំរាបសួរខ្ញុំមើលរាសីឆ្នាំវកបាទឆ្នាំវកនៅលើទូម៉ោងឆុងណានៅលើទូម៉ោងឆុងរកម្មរកោះច្រើនហើយអាហ្នឹងវាឆុងច្រើនបកាណាមានរឿងរកម្មរកោះហើយក៏តែងមានអារម្មណ៍ឯកាដែរគ្រប់ពេលគ្រប់វេលាហ្នឹងតែងមានអារម្មណ៍ឯកាវាមិនបានជាចឹងបាទហើយក៏គេថាភាគច្រើនក៏រលរឿងឪពុកម្ដាយដោយសារតែមានស្នេហារលរៀលណាពួកកញ្ជ្រោលរឿងស្នេហាបាទហើយក៏ចាត់ចង់ចិញ្ចឹមសត្វធាតអីដែរណាប៉ុន្តែចិញ្ចឹមមិនសមប្រកបទេដោយសារយើងឆុងឆុងជាមួយសត្វចឹងឲ្យពិចាត់ពិចែងជាមួយនឹងសត្វធាតផងណាខ្លៃលោវាខំវាអីវាធ្វើទុកទោសមកលើយើងអត់សមប្រកបទេណាអត់សមប្រកបនឹងចិញ្ចឹមសត្វធាតទេឆ្នាំវកចាត់ទុកជាចម្ពុកសត្វផាហៈហើយចូលចិត្តធ្វើដំណើរចិត្តឆ្ងាយហើយការរលួយរលៀបហ្នឹងក៏តលតែចេញដំណើរបានរលួយរលៀបបានណាមិននៅកន្លែងរលួយបានអត់ទេមានធាតឈើបោកហើយខ្ញុំថ្លឹងធាតមើលឈើមាន2ហើយធាតភ្លើងព្រួយបារម្ភទៅលើក្រុមគ្រួសារហ្នឹងក៏វាខ្លះដែរណាមានអារម្មណ៍ព្រួយបារម្ភខ្លាចលោគ្រួសាររបស់យើងទៅមុខនឹងវាយ៉ាងម៉េចយ៉ាងម៉ាអីហ្នឹងបាទវាមិនច្រើនទេប៉ុន្តែក៏មានចិត្តព្រួយបារម្ភដែរណាហើយខ្ញុំនិយាយចំណុចហ្នឹងពីព្រោះមានអ្នកខ្លះក៏វាមិនព្រួយបារម្ភសោះតែម្ដងទៅវាអឹងហើយយើងហៅថាអឹងហើយណាហើយអ្នកខ្លះក៏គិតតែព្រួយរឿងសពគ្រប់បែបយ៉ាងពីគ្រួសារហ្នឹងបាទហើយសុខភាពក៏វាមិនសូវជាប្រក្រតីប្រមាណដែរណាបាទសុខភាពក៏មិនសូវប្រក្រតីប្រមាណដែរវាឈឺថ្កាត់ខ្លះចឹងហើយបាទមានន័យថាវាមិនមមតមដូចគេហើយក៏វាមិនទ្រុតទ្រោមណាស់ណាដែរប៉ុន្តែវាមានជំងឺប្រចាំកាយនឹងដែរណាបាទហើយពាក់ព័ន្ធនឹងគូសកលតាមទូរស័យគឺសំប្រកបបាទគឺសំប្រកបជាមួយគ្នាបាទហើយចឹងហើយមានអ្នកជួយតាមថែរក្សាដែរបាទមានអ្នកតាមជួយថែរក្សាណាចឹងឲ្យរៀបគ្រូរៀបអីឲ្យគេទៅណាបាទរៀបគ្រូទៅហើយខ្ញុំមើលទៅលើឆុងឲ្យដឹងណាខែហ្នឹងគឺមិនឆុងទេឆ្នាំហ្នឹងគឺមិនឆុងទេវកឆុងជាមួយខាលហើយខ្ញុំមើលជូនឲ្យដឹងគេថាឆុង6បាទឆុង6ហ្នឹងគឺរកម្មរកោសរាសីយើងធ្លាក់ណាបាទមានរឿងរកម្មរកោសហើយក៏ឆុងជាមួយម្សាញ់ដែរឲ្យប្រយ័ត្នពេលវេលាម្សាញ់វាមានការបែកបាក់គ្នាបាត់បង់ទ្រព្យធនគឺនៅវេលាម្សាញ់ហ្នឹងប៉ុន្តែឥឡូវវាដល់វកហើយណាហើយមមីក៏ជាពេលវេលាដែលមានគ្រោះដែរអញ្ចឹងឲ្យចាំម្សាញ់គឺឆុង
ខាលក៏ឆុងដែរខាលគឺឆុងមានរឿងរកម្មរកុសឯម្សាញ់គឺឆុងបែកបាក់ផ្លាស់ប្ដូរឯមមីគឺគ្រោះគ្រោះដោយចៃដន្យណាហើយយើងប្រយ័ត្នទៅក៏វាផុតដែរឲ្យចាំទាំង3ហ្នឹងថ្ងៃឆុងគឺថ្ងៃអង្គារបាទឲ្យតែមានឲ្យថ្ងៃអង្គារមកដល់គឺច្រើនតែមានរឿងហើយបែបមានរឿងក៏វាមានម៉ោងវាដែរណាមិនមែនថាវាឲ្យតែបើកភ្នែកឡើងមានអត់ទេវាមានម៉ោងវាមានរឿងដែរបាទម៉ោងមើលខ្ញុំមើលម៉ែម៉ោងមើលត្រូវអត់អាមកម៉ែអូម៉ោងពេលវេលាច្រើនតែមានរឿងពេលយប់ហ៎ពេលម៉ោង7 8 9យប់ហ្នឹងឯងមើលជូតអមម៉ោង6អាពេលប្រលប់ប្រលប់ដល់ពេលប្រលប់ទៅមានបញ្ហាណាម៉ោង10ចន្លោះម៉ោង2តាអសោជាស្រ័យពួកវិញបន្តិចចន្លោះម៉ោង2ទៅម៉ោង3ម៉ោង2ម៉ោង3ហ្នឹងហើយម៉ោង2ម៉ោង3អេម៉ោង10ទេថ្ងៃត្រង់ម៉ោង10 11បាទសូមអធិស្ឋានវិញនៅក្នុងនេះខ្ញុំមើលតម្រាទៅវាពុះវិញវិញម៉ោង10 11ណាឲ្យប្រយ័ត្នមានគ្រោះបាទអញ្ចឹងបើសិនជាម៉ោងគឺយើងត្រូវប្រយ័ត្នចាប់ពីម៉ោង9ទៅ9ទៅមានរឿងបាត់បង់ហើយណាវាអាចបើសិនដើរតាមផ្លូវឬក៏មានស្ពីកំបោរស្ពីអីហ្នឹងប្រយ័ត្នគេឆក់កំបោរឆក់អីណានៅវេលាម៉ោង9ហើយនឹងម៉ោង10ដល់ពេល1110 11អាហ្នឹងមានគ្រោះណាបាទឲ្យប្រយ័ត្នក្នុងចន្លោះម៉ោងហ្នឹងអញ្ចឹងវា4ម៉ោងនៅថ្ងៃរៀងរាល់ថ្ងៃអង្គារបាទឲ្យចន្លោះម៉ោងហ្នឹងប្រយ័ត្នម៉ោងហ្នឹងហើយថ្ងៃហេងគឺថ្ងៃប្រហោះបាទទិញរបស់ទ្រពចូលអីហ្នឹងទិញថ្ងៃប្រហោះទៅហ្នឹងថ្ងៃហេងហ្នឹងណាខ្ញុំមើលទៅលើវ័យចោមានទូរស័ព្ទចាប់ពីអាយុ3ឆ្នាំមកណាបាទហើយកើត3ឆ្នាំនឹងទៅដល់13ឆ្នាំជាមនុស្សដែលមានសំណាងមានផ្កាយសំណាងចោចូលចាំទួរិស័យហើយបច្ចុប្បន្នអាយុ33ឆ្នាំហើយបច្ចុប្បន្នគឺមានផ្កាយប្រាជ្ញាចូលមកចាំទួរិស័យរបស់យើងណាអូជាមនុស្សដែលមានគេថាមានភាពតាក់ទាញក្នុងការរកស៊ីបាទហើយក៏លៀបលុយអីហ្នឹងវាអាចឆក់ពីលេខពីកើតមកបានដែរណាបាទប្រវល់លេខប្រវល់កើតចឹងទៅបាទវាមិនមែនមានទ្រព្យធនខ្លួនឯងសម្រាប់ធ្វើការងារទេប៉ុន្តែយើងបានមកគឺតាមរយៈការបង្វិលណាការបង្វិលឲ្យមានអតិថិជននឹងឯងច្រើនការរកស៊ីអីហ្នឹងអាចថាឡាយអីផងក៏ថាបានដែរណាបើសិនជាឡាយអីហ្នឹងអាហ្នឹងវាឡាយលក់ទំនិញឡាយអីអាហ្នឹងរកស៊ីបានណាល្អមានអតិថិជនច្រើនបាទអញ្ចឹងវ័យហ្នឹងចាប់ពីហ្នឹងទៅនិយាយរួមចាប់ពី23រហូតដល់40រហូតដល់40បាទអាចធ្វើការងារហ្នឹងបានរីកចម្រើនណាបាទបានរីកចម្រើនរលុយរលៀបបានវាមិនមែនបានដល់ដុំកភួនទេហើយទូរស័យយើងក៏អត់រលលុយលៀបអត់បានច្រើនដែរណានៅលើទូរស័យមិនមែនថារលមិនបានទេណាប៉ុន្តែខ្ញុំចង់ជម្រាបថាឲ្យបានទៅជាសេដ្ឋីអីហ្មងរត់បានទេ
ពីព្រោះខ្ញុំនិយាយនេះគឺវាមានពេលវេលារបស់អ្នកខ្លះគឺដល់ពេលវេលារកបានទៅជាសថីបាទទៅជាអ្នកមានស្ដុកស្ដំតែម្ដងណាប៉ុន្តែបើមិនរកក៏អត់បានដូចគ្នាបាទបើមិនរកក៏អត់បានដូចគ្នាដែរហើយអញ្ចឹងខ្ញុំជម្រាបជូនម្ដងទៀតនៅក្នុងវ័យហ្នឹងចាប់ពី23ទៅដល់43ណាគឺសម្បូរទៅដោយមិត្តភ័ក្ដិរាប់អានច្រើនបាទរាប់អានច្រើនហើយមានប្រាជ្ញាក្នុងការតេតៀងណាមានប្រាជ្ញាក្នុងការតេតៀងក្នុងការរលុយរលៀបបាទហើយក៏ការរហ្នឹងខ្ញុំឃើញដូចជាមួយឆាវដែរទេក្នុងវ័យហ្នឹងបាទប្រឹងប្រែងរកឲ្យមមតមណាប្រឹងប្រែងរកឲ្យមមតមជាប់លាប់ពេលខ្លះក៏មានចិត្តចង់ឲ្យជាប់លាប់ចឹងទៅប៉ុន្តែខ្ញុំមើលឃើញថាដូចជាមួយឆាវទេមកវឹបចឹងទៅហើយតើតែយើងរកនឹងធឹងបានណាតើតែដល់វ័យ33ទៅអាហ្នឹងបាននឹងធឹងបាទបានមានមុខរបរនឹងធឹងកាត់ឡើងណាបាទមានមុខរបរជាក់លាក់ហើយរលុយរលៀបបានហើយចិត្តគំនិតរបស់យើងក៏នឹងធឹងក្នុងការរលុយរលៀបដែរមមតមក្នុងការរលុយរលៀបណាបាទប៉ុន្តែការរហ្នឹងក៏មានចំណូលខ្ពស់ដូចខ្ញុំជម្រាបចឹងណាវាមានចំណូលខ្ពស់ក្នុងវេលាហ្នឹងប៉ុន្តែគ្រាន់តែថាឲ្យទៅជាអ្នកមានដូចគេវាអត់បានទេពេលវេលាអត់នៅក្នុងទូរស័យអត់មានទេណាបាទហើយដល់វ័យ53ឡើងចឹងឲ្យប្រយ័ត្នប្រយែងវ័យហ្នឹងអើយវ័យហ្នឹងអត់បានទេអញ្ចឹងវាអាចមានរឿងរកម្មរកុសច្រើនណាអាចវាពាក់ព័ន្ធទៅដល់អាយុជីវិតអីថែមទៀតនៅក្នុងវ័យ53ហ្នឹងវ័យបានកើតរឿងហ្នឹងឡើងដោយសារអីព្រោះវ័យយើងវាចាស់ណាស់ហើយហើយវាចូលវ័យកណ្ដាលហើយ53ហើយណាហើយអញ្ចឹងវាមានរឿងឯកាកើតឡើងហើយឯកាហ្នឹងឯងវាពាក់ព័ន្ធទៅលើរឿងស្នេហាបាទទៅលើរឿងស្នេហាហើយចាំពាក្យខ្ញុំຕົកណាចាំពាក្យខ្ញុំຕົកអាតម្រាគឺចោលមកបែបហ្នឹងហើយសេវសំឡេងខ្ញុំនឹងຕົកតែគ្រូខ្លះគេអត់ឲ្យសំបីតាថតក៏គេមិនឲ្យថតដែរពីព្រោះការមើលផ្សេងៗអាហ្នឹងវាខុសភាគច្រើនណាវាខុសភាគច្រើននៃការគេហៅថាអាកិតលេខអតៈនៅក្នុងការមើលអស់ទាំងហ្នឹងគឺវាកម្រនឹងត្រូវបាទហើយហ្នឹងហើយបានជាគ្រូផ្សេងផ្សេងហ្នឹងគេហាមរឿងថតរឿងអីហើយហ្នឹងពីព្រោះដល់ពេលឃើញកំហុសហ្នឹងទៅអាចវាបហាណាប៉ុន្តែខ្ញុំអត់ទេហើយបើសិនជាឃើញកំហុសថាខ្ញុំខុសឆ្គងអីប្រាប់មកខ្ញុំមើលទៅបើឃើញខុសមែនអាហ្នឹងខ្ញុំសារភាពកំហុសបាទពីព្រោះការទស្សទាយមួយមួយគឺជាគេថាមាត់គ្រូយ៉ាងម៉េចគឺចឹងហើយបាទវារាសីមនុស្សវាទៅអញ្ចឹងណាបាទទោះបីខុសអីដូចធនជ័យអញ្ចឹងដោយរឿងធនជ័យហ្នឹងដែលឃើញឧទាហរណ៍រឿងហ្នឹងហ៎ហើយអញ្ចឹងការនិយាយមួយមួយរបស់ខ្ញុំក៏មានការប្រុងប្រយ័ត្នដែរណាបាទពេលខ្លះក៏វាខុសដែរវាមិនមែនថា perfect ទេអញ្ចឹង
ខ្ញុំបញ្ជាក់ជូនឡើងវិញនៅក្នុងវ័យហ្នឹងប្រយ័ត្នមែនតើក្នុងវ័យ53ណាប្រយ័ត្នខ្លួនឯងហ្នឹងវាទៅឯកាហើយឯកាគេថាទៅឯកាខ្លាំងវាទៅគេហៅថាមានជំងឺ depression អាហ្នឹងដែលខ្ញុំព្រួយបារម្ភណាហើយវាពាក់ព័ន្ធទៅនឹងរឿងស្នេហារូរៀលគឺយើងចង់បានស្នេហាហ្នឹងឯងប្រហែលជាវាអត់មានគូអត់មានគូមកទំតែដល់គេថាដល់យើងចង់បានគូនៅពេលហ្នឹងក៏មិនដឹងឬក៏យ៉ាងម៉េចយ៉ាងម៉ាឬគូរបស់យើងបានហើយវាបែកគ្នាយ៉ាងម៉េចយ៉ាងម៉ានេះក៏មិនដឹងឬក៏រឿងរ៉ាវវាមានរឿងផ្សេងក៏អត់ដឹងដែរណាបាទនៅក្នុងវ័យ53ហ្នឹងក៏តែក្នុងតម្រាវាបញ្ជាក់ថាគឺយើងមានរឿងរកម្មរកុសច្រើនវាដល់ពេលវេលាដែលយើងឆុងរាសីយើងវាធ្លាក់ណាហើយមានកាយឯកាវាចោចូលមកហើយក៏វាកាយឯកាហ្នឹងឯងគឺវាពាក់ព័ន្ធទៅលើស្នែរលរៀលខ្ញុំនិយាយម្ដងទៀតណាហើយក៏វាពាក់ព័ន្ធទៅនឹងឪពុកម្ដាយដែរណាបាទអញ្ចឹងឪពុកម្ដាយក៏ត្រូវប្រយ័ត្នដែរចំណុចហ្នឹងវាអាចនឹងបាត់បង់នៅវេលាដែលយើងមានអាយុកាលប៉ុណ្ណឹងណាអញ្ចឹងរឿងរ៉ាវវាថាមិនត្រូវទេវាមានរឿងរ៉ាវច្រើនប្រការហើយនេះខ្ញុំនិយាយ10ឆ្នាំម្ដង10ឆ្នាំម្ដងហើយបើសិនជាយើងចង់ដឹងថាពេលវេលានឹងឯងកើតរឿងអីខ្លះអញ្ចឹងយើងលំអិតទៅលើឆ្នាំខែថ្ងៃតទៅទៀតក្នុងអំឡុងពេលហ្នឹងណាបាទហើយនៅលើតួរាសីយើងមានរឿងច្រើនអាយុ53ហ្នឹងហើយដល់ពេលដល់63បានយើងមានផ្កាយសំណាងចោចូលមកម្ដងទៀតណាដល់វេលាហ្នឹងឯងវាអាចយើងរួចខ្លួនផុតឬក៏គេហៅថាឆ្លងផុតពីពេលវេលាគ្រោះហ្នឹងណាបាទប៉ុន្តែបន្ទុកហ្នឹងបើសិនជាតាមខ្ញុំមើលគឺវាធ្លាក់ទៅលើពុកម្ដាយវិញបាទអញ្ចឹងខ្ញុំរំឡងវ័យចោហ្នឹងចោះចូលទៅដល់កាយជីវិតលេខ7ណាកាយជីវិតនឹងឯងយើងចាំលេខនឹងទុកទៅយើងយកទៅគុណគូតាមក្បួនមួយទៀតណាតាមគេហៅថាតាមក្បួនហុងស៊ុយឬក៏យើងប្រើគេហៅថាប្រើទិស8ហើយនេះខ្ញុំប្រើទិស12ខ្ញុំលើកទិសមកនិយាយគឺដើម្បីឲ្យកូនក្មួយនឹងឯងប្រើទិសព្រោះទិសនឹងឯងគឺជួយយើងជួយហុងស៊ុយយើងឲ្យបានលៀបសំណាងឲ្យបានឲ្យមានជោគជតារាសីល្អពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងណាបើសិនជាយើងពិសេសគឺយើងប្រើទិសក្បាលដំណេកហើយទិសផ្សេងៗក៏យើងអាចគេហៅថាការប្រើប្រាស់ទៅហ្នឹងក៏ដោយមិនដឹងខ្លួនប៉ុន្តែការដែលយើងដឹងខ្លួនជានិច្ចកាលឬក៏ជាអាឡឺជីហ្នឹងឯងគឺប្រើទិសក្បាលដំណេកណាគឺយើងរកទិសក្បាលដំណេកល្អមកប្រើទៅបាទក្បាលដំណេកល្អមកប្រើហើយអញ្ចឹងខ្ញុំបញ្ជាក់ជូនទៅណានៅទិសតសិនគឺទិសគ្រោះអញ្ចឹងកុំឲ្យគេងក្បាលដំណេកទៅទិសហ្នឹងណាហើយជាប់តសិនហ្នឹងមកខាងឆ្វេងដៃគេហៅថាទិសឆុងអាហ្នឹងឯងគឺឆុងបែកបាក់ផ្លាស់ប្ដូរហើយហើយបើយល់ល្អកុំឲ្យបែកក្បាលទៅទិសតសិនណាគឺទិសត្បូងតសិនហ្នឹងគឺត្បូងហើយបើពីខាងត្បូងងាកមកស្នាមដៃវិញអាហ្នឹងគឺល្អទាំងអស់បាទចាប់ពីត្បូងហ្នឹងមកនិរដីបាទចំពីយប់ឧត្តរល្អទាំងអស់ណាបាទក្រាបហ្នឹងល្អទាំងអស់
លើកលែងតែទឹះត្បូងហើយឈៀងមកខាងឆ្វេងដៃខាងត្បូងហ្នឹងមិនល្អទេហើយខាងឈៀងខាងកើតមកអីសានក៏មិនល្អដែរណាបាទអញ្ចឹងយើងសម្រានមកងាកពីត្បូងមកងាកពីត្បូងមកខាងស្ដាំដៃមកល្អទាំងអស់ហើយបាទល្អទាំងអស់រត់ទឹះអានឹងសម្រានទៅណាហើយការប្រើប្រាស់អីហ្នឹងក៏ទឹះនឹងដែរណាបាទការប្រើប្រាស់ក៏ទឹះនឹងដែរហើយមានគ្រូវត្តជ័យគ្រូអីដែរអត់ទេបាទគ្រូរៀបទៅណារៀបគ្រូវត្តជ័យទៅហើយមិញហ្នឹងខ្ញុំបានមើលធាតជូនហើយបាទរៀបគ្រូវត្តជ័យទៅហើយបែរមុខទៅទឹះលិចក៏បានដែរបាទបែរមុខទៅទឹះលិចក៏បានដែរមិនមែនថាលិចអីហ្នឹងវាក្តៅអីក៏ហល់ក៏ហាយអីអត់ទេណាឬក៏បែរមកជើងចំក៏បានដែរណាបើបែរមកជើងចំនោះក៏មានស្នេហាមានស្នេហាបាទងាកមកជើងតិចទៅមកខាងលិចតិចទៅមកពាកមកពីយប់អីឬក៏ទិសលិចចំក៏បានដែរបាទហើយកុំបែរទៅកើតអត់មានអីទេកើតចំអត់មានអីទេហើយបើចង់ដឹងទិសអីហ្នឹងបន្ថែមទៀតអាចសួរនាំខ្ញុំបន្ថែមទៀតណានេះបើសិនជាខ្ញុំមានជំនឿហើយមើលខ្ញុំមើលទៅវាឃើញឈុតវាឃើញត្រឹមត្រូវនឹងតាមដំណើររិស័យរបស់យើងហ្នឹងអាហ្នឹងសមជឿណាបាទសមជឿហើយសួរនាំខ្ញុំបន្ថែមទៀតទៅបាទអញ្ចឹងខ្ញុំបាទសង្ខេបដូចជាអស់ហើយប៉ណ្ណឹងហើយអញ្ចឹងក្រៅពីហ្នឹងគឺពាក់ព័ន្ធទៅនឹងមុខរបរហើយបើសិនជាចង់រកគូព្រេងចង់អីហ្នឹងគូព្រេងបែបណាបែបណីអីហ្នឹងពេលណាដល់គូអីហ្នឹងអាចសួរនាំខ្ញុំក៏ទៀតបានណាបាទហើយនឹងដេញរឹកវិលៀបផ្សេងផ្សេងបើកហាងបើកតូបអីហ្នឹងអាហ្នឹងក៏ត្រូវប្រយ័ត្នបែកតូបហាងអីហ្នឹងបែកទៅទឹះគ្រោះទឹះឆុងអីហ្នឹងដែរណាបើសិនជាយើងមិនបានមើលដិតដល់អីទេយើងចេះតែធ្វើបាត់ណាបាត់អីហ្នឹងក៏អត់ការដែរវាការរស់ស៊ីអីហ្នឹងគឺវារកម្មរកកើតឡើងហើយហើយចំណុចមួយទៀតដូចខ្ញុំជម្រាបជូនតាមវីដេអូអញ្ចឹងណាបើសិនជាយើងអត់គូអត់គូក្រងអាហ្នឹងវាអត់អីទេការមើលទៅហ្នឹងគឺវាត្រូវវាអាច 90% អីចឹងទៅបាទហើយបើសិនជាយើងមានគូក្រងអញ្ចឹងតើយើងម៉េចទៅលើគូក្រងថែមទៀតណាបានត្រូវបានសុក្រិតហើយបើមិនអញ្ចឹងទេយើងមើលបានតែខ្លួនឯងទេហើយខ្លួនឯងគឺវាត្រឹមត្រូវណាហើយបើសិនអនុវត្តយើងប្រើជាមួយគូក្រងព្រោះយើងជាប្រចាំគឺយើងនៅជាមួយគូក្រងហើយមានរឿងមានរាវអីហ្នឹងយូកាលមានរឿងដោយសារគូក្រងហើយដល់ពេលឲ្យខ្ញុំមើលទូរស័យឲ្យមើលតែឯងហ្នឹងអញ្ចឹងមិនត្រូវហើយចេះឆ្ងល់ហើយមិនក៏មានរឿងរាវច្រើនម៉ែហើយតាមពិតគឺមានដោយសារគូក្រងបាទខ្ញុំនិយាយលេងទេហើយខ្ញុំបញ្ចប់វីដេអូប៉ណ្ណឹងចាស់ហើយបាទសិនជាមានសទ្ធាចូលបច្ច័យតាមសទ្ធាតាម QR ដែលខ្ញុំបង្ហាញជូននឹងហើយចាស់ណាហើយជូនសទ្ធាខ្លះទៅកុំឲ្យបាបបាទអញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលា